ព័ត៌មានផ្លាយជាដំបូងនេះគឺពាក់ព័ន្ធទៅនឹងធនាគារមួយរបស់ចិនបានប្រើប្រាស់បុគ្គលិក18នាក់ឲ្យអង្គុយរាប់កាក់គោដូចភ្នំដែលមានតម្លៃស្មើនឹងទឹកប្រាក់ប្រមាណជា 16,000 ដុល្លារសហរដ្ឋអាមេរិកចា៎នេះគឺជាសកម្មភាពមួយចា៎របស់ក្រុមបុគ្គលិកនៃធនាគារមួយដែលមានឈ្មោះថា Industrial and Commercial Bank of China ដែលស្ថិតនៅក្នុងទីក្រុង Kunming បានប្រើប្រាស់បុគ្គលិករបស់ខ្លួនចំនួន18នាក់ចំណាយពេលពេញមួយថ្ងៃដើម្បីអង្គុយរាប់កាក់ចំនួន 100,000 យន់ប្រមាណជា 16,000 ដុល្លារក៏ប៉ុន្តែគឺនៅតែរាប់មិនអស់បើយោងទៅតាមប្រភពព័ត៌មានពីប្រទេសចិនបានដឹងថាស្ត្រីជនជាតិចិនម្នាក់ដែលមានឈ្មោះថាវូបានយកប្រាក់របស់ខ្លួន 100,000 យន់ទៅដាក់នៅធនាគារចំនួន2ដើម្បីរាប់ចាគឺយកប្រាក់ដើម្បីទៅឲ្យធនាគារចំនួន2ដើម្បីរាប់ក៏ប៉ុន្តែពួកគេបដិសេធរហូតដល់មានតែធនាគារមួយដែលមានឈ្មោះថា Industrial and Commercial Bank of China ដែលស្ថិតនៅក្នុងទីក្រុង Kunming ទៅពួកគេព្រមទទួលដែលឲ្យបុគ្គលិក18នាក់អង្គុយរាប់តាំងពីម៉ោង9ព្រឹករហូតដល់ម៉ោង6ល្ងាចក៏ប៉ុន្តែគឺរាប់បានតែ5,000យន់តែប៉ុណ្ណោះចាជាច្រើនពេកក៏រាប់អត់អស់ហើយបើតាមសម្ដីរបស់ស្ត្រីដែលមានឈ្មោះថាវូបានបញ្ជាក់ដឹងផងដែរថាប្រាក់កាក់មួយសែនយួននេះគឺជាសំណងដែលគាត់បានមកពីការឈ្នះក្តីរវាងគាត់រួមជាមួយនឹងភោជនីយដ្ឋានមួយកន្លែងដែលស្ថិតនៅក្នុងទីក្រុងគុនមិញប្រទេសចិនចាអាចជាការសងសឹកចាឈ្នះក្តីចាខ្ជិលឲ្យលុយខ្ជិលឲ្យសែកចាឲ្យកាក់តែហ្មងទៅចាកាក់មួយយួនកាក់មួយយួនហើយមួយសែនយួនចាគឺច្រើនដែរចាអង្គុយរាប់មួយថ្ងៃរាប់អត់អស់ចា18នាក់មួយថ្ងៃរាប់អត់អស់ចាចានេះគឺជារឿងមួយដែលប្លែកមែនតើយើងឃើញថាកន្លងមកធ្លាប់មានអ្នកដែលគាត់យកកាក់អញ្ចឹងដែរចាយកលុយច្រើនដែរទៅទិញឡានចាទិញឡានកន្លែងឡានខ្លះកន្លែងលក់ខ្លះអត់យកទេក៏ប៉ុន្តែកន្លែងមួយនោះគាត់យកនៅក្នុងប្រទេសចិនគាត់យកចាទិញឡានកន្លែងជាង10,000ដុល្លារហើយអង្គុយរាប់កាក់ចាដឹកទាំងបាវទៅចាហើយនេះគឺរឿងប្លែកមួយទៀតមួយសែនយន់ចាមួយសែនយន់ចាគឺកាក់មួយមួយនឹងយកមកអង្គុយរាប់ចារាប់ទំរៀបគ្នារាប់ទៀតចឹងចឹងគឺចំណាយពេលមិនដឹងថាប្រហែលថ្ងៃទេបើមួយថ្ងៃគាត់ទៅបាន5,000យន់ទេចាទៅបាន5,000យន់ទេ